មកពីក្លឹបប្រដៅអេពូថងសំណាក់នៅខេត្តកាចេះមកថ្ងៃនេះដែរអញ្ចឹងសូមគ្រប់អញ្ជើញតាមដានទស្សនាការប្រកួតគូទី1ដែរជាគូទី2បាទបន្ទាប់ពីគូទី1បានបញ្ចប់ទៅបាទតែសារតែខាងក្រហមបបិសោតច្រើនតែចាញ់ក៏ច្រើនអញ្ចឹងក៏ខាងបង្គោលខៀវក៏មិនសូវយ៉ាងខ្លាចប្រហែលដែរចូលឆ្វេងបាទមកជើងស្ដាំរបស់ស៊ីថៃបោះស្ដាំមួយទៀតអាបន្ធូរដើរចូលបាទដើរចូលច្រឡោស៊ីថៃគាត់បន្ធូរក៏លុកម្ដាយដែរតែលុកមិនដល់អ្ហាមកជើងអត់តតស្ដាំសងវិញអូយបាទតឡោកបាត់ហើយសំណៃទេប្រឆិតតែមិនតិចទេអាចូលវាយម្ដាយស្ដាំបន្ធូរអាបន្ធូររៀងថយតិចស៊ីថៃដើរចូលវិញអើច្រឡោះជើងពត់មកជើងពត់មកណាស់មកជើងមើលបដូកំងគ្នាណាតាន់យើងបើថាកំងតាន់គឺមានប្រៀបជាងអីអាមកជើងស្ដាំខោមកតតស្ដាំមួយទៀតកថាប្រសិនបើវាយសើបវាយសើបអាចបន្តបានទឹកយូរថាបដាក់សំរុកដាក់សំរុកតែមិនយូរទេនឹងសន្លប់យ៉ាមកជើងឆ្វេងកុំចូលមកក្បែរមកតតស្ដាំមួយទៀតអើរបាយកន្លងរត់តិចបោះស្ដាមមួយទៀតចង់ជើងឈឺជើងថែមមួយទៀតទៅបាត់ដល់ហើយបាត់បើកជើងពេកអូយបាត់តាមពុតល្អដែរតែទៅច្រឡោះមិនឲ្យជើងដាក់ជើងគេតត់ក្រោបក៏លេងរួចបាត់បានតែ2នាទីលោកអញ្ញាកដាប្រជុំបាត់ឲ្យមើលទៅអីបាត់ជើងឈឺប៉ុណ្ណឹងឆ្លៀតទៀតគេចូលគាត់មកខូចជើងឡើយឲ្យលោកអញ្ញាកដាមកប្រជុំទៅបាត់ប្រជុំឲ្យបាទណាត់គ្នាបាទតើទុកយូរខោជើងអណិតបាទព្រោះថាអាចសងសឹកពេលក្រោយបានតែសំខាន់ជើងបាទគេតត់នឹងចង់ចំអង្គញបាទដើរលើចង់រួចហ្នឹងគុំនៅមានអ្នកគ្រាមកជួយបាទដាក់ដើរមិនឯងមិនងាយរួចទេបាទតែ2នាទីបាទស៊ីធូគាត់ប្រើរន្ទះជើងទងន់ជើងដល់ល្អរបស់ខ្លួនបដូរឲ្យសាំងស៊ីថៃស្លប់តាមពិតហ្នឹងគឺនួនធឿនបន្ធូរនឹងប៉ះជាមួយនឹងនួនភិរមនេះដែលសារណនួនភិរមមានបញ្ហាដាក់សាំងស៊ីថៃមកជំនួសបាទលទ្ធផលគឺបង្គោលក្រហមធឿនបន្ធូរតតឲ្យសាំងស៊ីថៃរបើកជើងមកក្នុង